វគ្គបណ្ដុះបណ្ដាលជំនាញឌីជីថលចាំបាច់នៅមន្ទីរប្រៃសណីយ៍នឹងទូរគមនាគមន៍ខេត្តពោធិ៍សាត់ដែលបានដំណើរការអរិយពេលប្រាំមួយថ្ងៃកន្លងមកនេះបានប្រារព្ធពិធីបិទនិងប្រគល់វិញ្ញាបនបត្របញ្ជាការសិក្សាជូនដល់សិក្ខាកាមនៃរសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2020ក្រុមអធិបតីភាពលោកហ៊ានសំបឿនអនុប្រធានវិទ្យាស្ថានជាតិប្រៃសណីយ៍ទូរគមនាគមន៍ព័ត៌មាននៃអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់តាមរបាយការណ៍របស់លោកអ៊ូឆៃប្រធានមន្ទីរប្រៃសណីយ៍នៅទូរគមនាគមន៍ខេត្តបានឲ្យដឹងថាសិក្ខាកាមក្នុងវគ្គនេះមានចំនួន20៧នាក់ជាមន្ត្រីរដ្ឋបាលសាលាខេត្តនិងមន្ទីរជំនាញនានាជុំវិញខេត្តវគ្គសិក្សានេះកើតឡើងក្រោមអនុសាសន៍របស់អាយដំជាវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍នៅទូរគមនាគមន៍ ដែលបានចងអល់បង្ហាញឲ្យវិទ្យាស្ថានជាតិយកចិត្តទុកដាក់ខ្ពស់ក្នុងការបណ្ដុះបណ្ដាលអភិវឌ្ឍសមត្ថភាពមន្ត្រីរាជការតាមមន្ទីរប្រៃសណីយ៍និងទូរគមនាគមន៍គ្រប់រាជធានីខេត្តក្រុងមុខវិជ្ជាដែលលើកយកមកបណ្ដុះបណ្ដាលមាន 5 ជំពូកធំៗគឺEssential Sky Digital Tool for Administration Information and Data Literacy Digital Transformation and Digital Economy និង ICT for Sustainable Development GOAS លោកហ៊ានសំបឿនបានជម្រាបជូនថាវិទ្យាស្ថានជាតិប្រៃសណីយ៍ទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានមានបេសកកម្មទី 1 បណ្ដុះបណ្ដាលនិងអប់រំទី 2 ស្រាវជ្រាវនិងអភិវឌ្ឍ3ជំរុញសហគុណភាពនៅក្នុងផ្នែកបច្ចេកវិទ្យាអប់រំនិងបណ្ដុះបណ្ដាលនេះបែងចែកជា 2 ទៀតគឺបណ្ដុះបណ្ដាលធនធានមនុស្សសម្រាប់សាធារណៈបណ្ដាញទូរគមនាគមន៍និងប្រព័ន្ធពាណិជ្ជកម្មអេឡិចត្រូនិកមួយចំណែកទៀតបណ្ដុះបណ្ដាលមន្ត្រីរាជការទូទាំងប្រទេសដែលបានដំណើរការតាំងពីឆ្នាំ 2014 មកម្លេះចក្ខុវិស័យវែងឆ្ងាយទៅមុខទៀតនោះរាជរដ្ឋាភិបាលបានដាក់ក្នុងយុទ្ធសាស្ត្រចតុកោណទី 4 គឺជំរុញ Digital ដើម្បីឲ្យសេដ្ឋកិច្ចឌីជីថលអាចដំណើរការទៅបានវាមានធាតផ្សំច្រើនដែលគេហៅថាប្រព័ន្ធអេកូឡូស៊ីក្នុងនោះមានធនធានមនុស្សហេដ្ឋារចនាសម្ព័ន្ធផ្នែកវិស័យឯកជននិងផ្នែករដ្ឋបាលចូលរួមបើមិនមានជំនាញ Digital ទេយើងមិនអាចជំរុញវិស័យនោះឲ្យរីកចម្រើនបានទេ លោកជេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តបានសម្ដែងការអរគុណចំពោះវិទ្យាស្ថានជាតិប្រៃសណីយ៍នៅទូរគមនាគមន៍ដែលបានបើកវគ្គបណ្ដុះបណ្ដាលជំនាញឌីជីថលចាំបាច់ដ៏មានសារៈសំខាន់នេះជូនដល់មន្ត្រីរាជការក្នុងខេត្តពោធិ៍សាត់សម្រាប់អភិវឌ្ឍសមត្ថភាពផ្ទាល់ខ្លួនផងនិងសម្រាប់បំពេញការងារនៅក្នុងអង្គភាពផងនេះគឺជាបំណិនជីវិតដែលមនុស្សម្នាក់ៗមិនអាចខ្វះបានលោកមានប្រសាសន៍ថាបច្ចុប្បន្ននេះបើយើងមិនចេះប្រើប្
ការពីជាតិក៏ដូចជាវិស័យគ្រប់គ្រងរដ្ឋបាលគឺចាំបាច់មន្ត្រីរាជការគ្រប់រូបត្រូវតែចេះប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានដើម្បីគ្រប់គ្រងបញ្ជូននិងទទួលទិន្នន័យឬព័ត៌មានពីគ្រប់ទិសទីដើម្បីវាតម្លៃអ្នកដោះស្រាយឲ្យទាន់ពេលវេលាពិសេសការធ្វើសេចក្តីសម្រេចនានាឲ្យបានត្រឹមត្រូវ